សួស្តីទាំងអស់គ្នាអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់បានមកទស្សនាកន្លែងកម្សាន្តមួយចំនួននៅក្នុងខេត្តបាត់ដំបងរួចមកហើយសម្រាប់ដំណើរកម្សាន្តថ្ងៃនេះយើងនឹងទៅទស្សនាទស្សនវិជ្ជាទូទៅនៃការជិះឡូរីនៅជើងភ្នំបាណន់ឬក៏យើងហៅថា Bamboo Train ឡូរីជើងភ្នំបាណន់គឺជាកន្លែងកម្សាន្តជិះឡូរីដែលមានចម្ងាយប្រហែលជា4គីឡូម៉ែត្រជាងពីទីក្រុងបាត់ដំបងដែលស្ថិតនៅក្នុងស្រុកបាណន់ក្រុងបាត់ដំបងនៃខេត្តបាត់ដំបងពេលភ្ញៀវទេសចរធ្វើដំណើរទៅដល់ទីនោះភ្ញៀវទេសចរអាចចូលលេងនិងជិះឡូរីត្រឹមតែតម្លៃ 10,000 រៀលតែប៉ុណ្ណោះសម្រាប់ជាពលរដ្ឋខ្មែរនិងតម្លៃ$5សម្រាប់ជនជាតិបរទេសមណ្ឌលកំសាន្តឡូរីគឺជាតំបន់ទេសចរបែបកែច្នៃមួយក្នុងខេត្តបាត់ដំបងដែលភ្ញៀវទេសចរដែលបានមកទស្សនាខេត្តបាត់ដំបងតែងតែឈានចូលជិះឡូរីមើលទេសភាពជើងភ្នំវាលស្រែសួនផ្កានិងបន្លែជាច្រើនមុខមិនតែប៉ុណ្ណោះនៅក្នុងមជ្ឈមណ្ឌលកំសាន្តឡូរីនេះក៏មានភោជនីយដ្ឋានហាងកាហ្វេនិងកន្លែងលក់ផលិតផលអនុស្សាវរីយ៍ជាច្រើនផងដែរក្រៅពីនេះភ្ញៀវទេសចរក៏អាចធ្វើដំណើរកម្សាន្តទៅចំការដំណាំកសិករជាច្រើនទៀតផងដែរដែលមានទាំងចំការទំពាំងបាយជូរក្រូចថ្លុងស្វាយនិងចេកជាដើមនៅពេលជិះឡូរីភ្ញៀវទេសចរអាចទស្សនាទេសភាពព្រៃភ្នំអមជាមួយនឹងដំណើរកម្សាន្តនិងការផ្តិតយករូបភាពស្អាតៗនិងដកជាប់ជាមួយនឹងអនុស្សាវរីយ៍ល្អៗមិនអាចបំភ្លេចបានបើសិនជាបងប្អូនមានឱកាសនៅក្នុងការធ្វើដំណើរកម្សាន្តមកកាន់ខេត្តបាត់ដំបងបងប្អូនមិនគួរមើលរំលងនៅការជិះឡូរីជើងភ្នំបាណន់ឡើយអរគុណចំពោះការទស្សនាបាយ